ជំរាបសួរពេលមកដែលនិយមតាមដានស្ដាប់ព្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអាជីវកម្មនៅបាទជាន់ឡើងទឿនៅក្នុងភាសាអូរ៉ូស៊ីប្រញាប់ផ្ទេអីវ៉ាន់លក់ដូរទៅបាទក្រៅភាសាជាបណ្ដោះអាសន្នដើម្បីសុវត្ថិភាពបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងភាសាអូរ៉ូស៊ីគឺជាភាសាដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាយើងភាសាអូរ៉ូស៊ីនេះបាទបានកាត់ឡើងជាយូរខែឆ្នាំមកហើយហើយផ្សារនេះផងដែរមានលក់ទំនិញស្ទើរគ្រប់ប្រភេទបានដែរអ្នកលក់ដូរអាជីវកម្មនៅទីនោះបាទពិតជាលក់ដាច់ខ្លាំងណាស់នៅក្នុងផ្សារមួយនេះស្រាប់តែនៅពេលថ្មីថ្មីនេះបាទស្រាប់តែមានលេចឮព័ត៌មានមួយបាទដោយបានបញ្ជាក់ឲ្យដឹងថាបាទនៅក្នុងផ្សារអូរឫស្សីត្រូវតែប្រញាប់បាទរឺអីវ៉ាន់បានលក់ដូរនៅក្រៅផ្សារជាបណ្ដោះអាសន្នដើម្បីសុវត្ថិភាពដូច្នេះយើងមិនដឹងថាបាននៅក្នុងនោះមានមូលហេតុអ្វីនោះទេដើម្បីឲ្យប្រិយមិត្តរបស់យើងជ្រាបកាន់តែច្បាស់សូមមេត្តាជួយ Subscribe និង Like យោងទៅតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញបាទបានឲ្យដឹងថាបច្ចុប្បន្នសំណង់អគារផ្សារអូរឫស្សីមានលក្ខណៈរឹងមាំនិងមានគុណភាពប្រើប្រាស់យូរអង្វែងដោយឡែកបាទសំណង់ឡើងទឿបំណោះដែលមានសភាពប្រេះស្រាំដោយអន្លើលើបើសិនជាទុកយូរបន្តទៀតអាចបង្កជាគ្រោះថ្នាក់ផ្សេងៗដល់ប្រជាពលរដ្ឋបើជាពិសេសអាជីវករលក់ដូរនៅក្នុងផ្សារតែម្ដងអតិថិជននឹងខូចខាតបើទ្រព្យសម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋបើជាជាមិនខាននោះទេបើសិនជាមានរឿងអ្វីកើតឡើងនៅអន្លើអន្លើដែលយើងមើលមិនឃើញនៅពេលបច្ចុប្បន្នដូច្នេះដើម្បីថែរក្សាសុខសុវត្ថិភាពបាននឹងបាទសុខធម៌ភាពនឹងសុវត្ថិភាពផ្សេងផ្សេងបាទដែលគ្រោះថ្នាក់បាទអាចកើតឡើងជាយថាហេតុដោយសារតែសំណង់អគារប្រេះស្រាំបាទជាពិសេសសំណង់អគារបែបឡើងទឿនៅខាងក្រោមតែម្ដងរដ្ឋបាលរាជធានីភ្នំពេញបានស្នើឲ្យបងប្អូនអាជីវករដែលកំពុងតែលក់ដូរនៅលើផ្សារឡើទឿក្រមបានឡើទឿបាននឹងជុំវិញបរិវេណទីតាំងនោះទាំងអស់បាទត្រូវផ្ទេរការលក់ដូរជាបណ្ដោះអាសន្ននៅក្នុងរយៈពេលខ្លីនៅទីតាំងថ្មីនៅក្រៅផ្សារតាមរយៈការបរិច្ឆេទដែលបានគ្រោងទុកដើម្បីបង្កលក្ខណៈឲ្យក្រុមការងារបច្ចេកទេសសំណង់បានធ្វើការជួសជុលឡើងវិញជាបន្ទាន់និងឆាប់រួចរាល់ដើម្បីឲ្យបងប្អូនអាជីវករបានរលាប់ចូលមកលក់ដូរនៅកន្លែងដើមវិញបាទប្រកបដោយសុវត្ថិភាពនិងសុខភាពទៀតផងបាទនេះគឺជាការប្រកាសបាទនៃសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញបាទដែលធ្វើឡើងនៅពេលថ្មីថ្មីនេះបាទបន្ទាប់ពីសំណង់អគារឡើទឿបាទកំពុងតែមានបញ្ហាប្រេះស្រាំដូច្នេះលោកអំពីវនីវបាននៅថ្ងៃទី17ខែធ្នូឆ្នាំ2019នេះបាទដើម្បីឲ្យអាជីវករបាននៅជាន់ឡើទឿបាទត្រូវតែរើអីវ៉ាន់ចេញទៅខាងក្រៅបាទលក់ដូរនៅខាងក្រៅបណ្ដោះអាសន្នដើម្បីបង្កឲ្យមានភាពងាយស្រួលនៅក្នុងឲ្យអ្នកបច្ចេកទេសមកគាត់មកសិក្សាហើយធ្វើការជួសជុលហើយអាលនឹងបានចូលមកលក់ធម្មតាវិញនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា